ឥឡូវពេលម៉ែញោមស្លាប់ម្ដាយញោមស្លាប់ប្ដីញោមស្លាប់ប្រពន្ធញោមស្លាប់អាចបញ្ជូនមនោគមយ៉ាងម៉េចក៏មកយំបានណាបើអ្នកដែលអត់យំនឹងវិភាតិចអ្នកដែលយំបោកខ្លួននឹងវិភាច្រើនយកមែងទៅទេសនៅកំពង់ស្ពឺញាតិញោមខាងស្រុកកងវិស័យកូនប្រុសគាត់អាយុតាអាត្មានឹងខ្សែភ្លើងឆក់ស្លាប់នៅមណ្ឌលគិរីយំបោកខ្លួនស្ដាយថាខ្ញុំកណាកម្មក្រាស់ម្លេះកូន12អ្នកស្លាប់អស់សល់5អ្នកអាត្មាដល់មិនក្រាន់ទេអាត្មាអាត្មាមានណាមួយអត់ផង12អ្នកស្លាប់អស់សល់5អ្នកក៏ថាកម្មក្រាស់ហើយអ្នកណាមិនក្រាស់ឥឡូវញាតិញោមមើលញាតិញោមនឹងកម្មក្រាស់ដូចគ្នាណាអ្នកកូន5អ្នកអ្នកកូន12អ្នកអ្នកកូន8អ្នកអ្នកណាក៏សម្បូរកម្មក្រាស់ដែរឲ្យតែកើតមកអត់កូនក៏មានកម្មក្រាស់ដែរក្រាស់ដែរអីអកុសលកម្មមានកុសលកម្មមានអានេះគេហៅថាកម្មញាតិញោមក្រាស់ហើយបើអត់ក្រាស់មិនមែនជាប់ក្នុងវិលវត្តដាក់សង្សារនេះទេញាតិញោមណាដោយសារកម្មញោមក្រាស់បានជាប់ក្នុងវិលវត្តដាក់សង្សារនឹងអញ្ចឹងធម៌ព្រះអង្គមិនមែនដើម្បីសន្សំយកនៅកិលេសទេធម៌ព្រះអង្គគឺដើម្បីឲ្យរលាស់ខ្លួនចេញចាកអំពីកិលេសស្ដាប់តើណាលឺកិលេសកិលេសហ្នឹងវាស្ដាប់ញយល់ទៀតហ្នឹងណាអើយល់ពាក្យកិលេសអីចាស្គាល់ហ្នឹងហើយស្គាល់លោកចាស់ក៏ស្គាល់ហើយញាតិញោមដឹងអីម៉េចកិលេសប្រែមកថាគ្រឿងត្រាំញាតិញោមបាទចំពោះក្មេងៗគេយល់ម៉េចអាត្មាមិនដឹងទេប៉ុន្តែធម៌ព្រះអង្គកិលេសហ្នឹងប្រែមកតែគ្រឿងត្រាំតណ្ហាប្រែតែតម្រេចត្រេកត្រអាលកាមៈប្រែមកតែចំណង់ឯរឿងញាតិញោមច្រើនហៅពាក្យកាមពាក្យតណ្ហាពាក្យតម្រេចត្រេកត្រអាលរឿងណាមិនដឹងទេតែរឿងនៃរបស់ពុទ្ធសាសនាគឺការធ្វើឲ្យសត្វជាប់ជំពាក់ក្នុងភពទាំង3ណាញាតិញោមណាអញ្ចឹងយើងដឹងហើយណាធម៌ណាដែលប្រព្រឹត្តទៅដើម្បីសន្សំនៅកិលេសធរនោះមិនមែនជាធររបស់ព្រះសម្មាសម្ពុទ្ធទេនឹងទី4ណាញាតិញោមណាអញ្ចឹងនៅ4ទៀតហើយទី4ប៉ណ្ណឹងហើយមកនៅ4ទៀតមិនទៅ1ម៉ោង7នាទីហើយហ្នឹងចុកជើងហើយណាទោះចុកក៏មិនហ៊ានថាចុកដែរមិនអញ្ចឹងទេញោមណាទោះញោមចុកក៏មិនហ៊ានថាដូចកូនអើយចុកជើងណាកាលចប់លោកអើឥឡូវប្រែជើងតិចអញ្ចឹងយ៉ាងហើយត្រែតិចអញ្ចឹងនេះអាត្មាហើយអនុថែវាប្របាក់បាយរឿងក្រែតូចទេពីងលិចពីងកើតទេតិចប៉ែនតិចបាត់ទេបើក្រែធំអត់បាត់ឲ្យញាតញោមមើលឃើញហីណាយ៉ាងហើយបាត់តែម្ដងហើយប៉ាន់ញាតញោមអាសាត្រែកែលោកស្ងួតខ្លាញ់ឥឡូវចូលដល់ចំណុចទី5និងចំណុចទី6ណាញាតញោមចំណុចទី4បាញ់មេញនិយាយអំពីការប្រព្រឹត្តទៅដើម្បីសន្សំកិលេសមិនមែនធម៌របស់ព្រះសម្មាសម្ពុទ្ធទេហើយដឹងគោលគោលធម៌ថ្ងៃហ្នឹងលោកលើកមកសម្ដែងពីអីឥឡូវមើលសំសួរញាតិញោមដល់ទៀតសិនមិនទាន់ចប់សួរមួយទៀតសិនអាត្មាលើកធម៌ទេពីអីថ្ងៃហ្នឹងចប់ឃើញអត់ថាមែនមែនលើកឡើងពីគរុធម៌អញ្ចឹងអាគរុធម៌8ណាញាតិញោមណាចឹងសំណុកទៅវិញប្រាប់គេដែរហើយបានស្ដាប់លោកជួនកកដាព្រះអង្គផិនវុទ្ធីលោកទេសនាពីការថ្លឹងថ្លែងវិនិច្ឆ័យធរអារបស់ព្រះពុទ្ធ8យ៉ាងឬក៏ពីសម្ដែងពីគរុធរ8យ៉ាងអាហ្នឹងយើងដឹងដែរណាដល់គេក្មេងៗក៏និយាយចំណាស់ហ្នឹងនៅចាំទៀតណាឃើញឯងល្អណាស់ណាប៉ិនបើសួរទៅ8អីខ្លះអាណាទៅដឹងណា
ចឹងហ៎ហ្នឹងហើយឥឡូវចូលដល់ចំណុចទី5ចំណុចទី6ចំណុចទី5ធម៌ទាំងឡាយណាដែលប្រព្រឹត្តទៅដើម្បីមិនអនុគ្រោះដល់មនុស្សសត្វធម៌ទាំងឡាយនោះមិនមែនជាធម៌មិនមែនជាវិន័យរបស់តថាគតទេចំណុចទី6ធម៌ទាំងឡាយណាដែលប្រព្រឹត្តទៅដើម្បីប្រកាន់បពុះក្រមនិគមជនបទធម៌ទាំងឡាយនោះមិនមែនជាធម៌មិនមែនជាវិន័យរបស់តថាគតទេចំណុចទី5ទី6រតនីអនុថែបច្ចៈបន្តទៀតណាញាតិញោមណាតើនៃសេចក្តីយ៉ាងណាមិនអនុគ្រោះនោះមិនមែនជាធម៌ព្រះអង្គតើប្រកាន់បពុះនោះក៏មិនមែនជាធម៌ព្រះអង្គតើនៃសេចក្តីយ៉ាងណាសមអនុថែថ្លាថ្លែងសម្ដីវិចារប្រគេនប្រគំចាស់ញាតិញោមទាំងអស់បានស្ដាប់ផងសូមរតនានិមន្តសូមអនុមោទនីខន្តេបពិតព្រះមហាថេរដូចចម្រើនអស់លោកញាតិញោមពុទ្ធបរិស័ទដូចមហាថេរប្រជាអំបញ្ញមិញអញ្ចឹងគិតឲ្យមែនតែនទៅវាគ្មានអីមានតម្លៃទេមិនអញ្ចឹងអីញោមអូអត់មានកិច្ចផុតអំពីអនិច្ចំទុក្ខំអនត្តានឹងបានទេហើយធរព្រមថាម៉េចអីនាវាត្រៃលោកគោកត្រៃលក្ខសង្សារចៈវិលមិនដល់ត្រង់ថានាវាត្រៃលោកមកគោកគោកត្រឹមត្រៃលក្ខហ្នឹងអាត្រៃលោកដែលយើងចង់ស្អាតយើងចង់ល្អយើងចង់មានយើងចង់បានមកគោកគោកស្ញាញ់ថាមកត្រៃលក្ខអនិច្ចំទុក្ខំអនត្តាកិច្ចលែងរួចមកជាប់ធម្មនឹងញាតិញោមអើរត់លែងរួចកន្លែងហ្នឹងអញ្ចឹងយើងធ្វើឲ្យបានហើយថ្ងៃនេះយើងបានស្ដាប់ពីចំណុចទី1ចំណុចទី2ចំណុចទី3និងចំណុចទី4ដែលខ្ញុំប្រកាសអាត្មាភាពនិងព្រះមហាថេរបានបញ្ជាក់ឥឡូវនេះមកដល់ឱកាសរបស់អាត្មាភាពម្ដងទៀតគឺត្រង់ចំណុចទី5និងត្រង់ចំណុចទី6ត្រង់ចំណុចទី5លោកសម្ដែងថាធម៌ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីមិនអនុគ្រោះដើម្បីសេចក្តីមិនសន្តោសដល់គ្នានឹងគ្នាធម៌ទាំងឡាយនោះមិនមែនជាធម៌របស់ព្រះដ៏មានព្រះភិក្ខុទេទាំងយើងទាំងអស់គ្នាអ្នកសិក្សាបដិបត្តិចំពោះធម៌របស់ព្រះដ៏មានព្រះភិក្ខុយើងគួរគប្បីជាថាធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហើយគឺព្រះអង្គសម្ដែងឲ្យយើងអនុគ្រោះដល់គ្នានឹងគ្នាមិនអញ្ចឹងឯងញាតិញោមឲ្យចេះស្រឡាញ់គ្នាឲ្យចេះស្នោដល់គ្នាឃើញមានក្រុមគ្រួសារណាមួយមានទុក្ខយើងជួយខ្នះខ្នែងយើងជួយចាត់ចែងសម្ដែងចេញនៅសេចក្តីល្អរបស់យើងចំពោះក្រុមគ្រួសារអ្នកដតីឃើញអ្នកដតីប្រព្រឹត្តធ្វើអំពើអាក្រក់យើងជួយដឹកនាំអស់ទាញដល់បុគ្គលនោះវិញដោយលើកហេតុផលអំពីទុក្ខទោសទរណកម្មនិងអបាយភូមិមកជាអាងហើយគេបែរមករកសេចក្តីល្អវិញត្រង់ហ្នឹងហើយដែលសម្ដែងចេញទៅរកសេចក្តីសន្តោសប្រោសប្រានត្រាប្រណីដល់គ្នានឹងគ្នាជាពិសេសឲ្យចេញផុតអំពីធម៌មួយហៅថាអញមនុស្សយើងតែមានតែអញចប់ហើយមិនចឹងហើយញាតិញោមកុំមកនិយាយមួយខ្ញុំខ្ញុំចេះជាងតែឯងទៀតណាកុំមកប្រាប់អញអញចេះជាងតែឯងទៀតណាអាហ្នឹងអាធម៌អញណាញោមអូគេប្រាប់ហេតុផលយាយអើយសំសល់ទៅកំដៅខ្វាក្តាមខ្វាអង្កាបអីទៀតវាអត់ដំណងទេសក់ស្កូវសល់សពងដើរកោងកោងហើយនោះកុំមកចេះជាងអញឯងទៅណាក៏ទៅទៅហើយអាធរអញហ្នឹងណាវាអត់មានការសន្តោសញោមអូអើបើជេរគេវិញកុំមកចង់ជេរឲ្យឈ្នះអញអញជេរជាប់លេខ1មកភូមិហ្នឹងអាណាឈ្នះអញលឺផុតភូមិមកមែនមែនហ្នឹងហើយញោមអាហ្នឹងឯងអញហ៎អាអត់ចេះសន្តោសគេណោះជេរវិញអត់កងពាកទេញោមប៉ុន្តែចេះជេរតាំងពីក្មេងទល់គ្នាចំណាស់ណែមិនដែលឃើញអាណាឲ្យសញ្ញាបត្រលេខ1សោះ
បើអត់ឲ្យទេញោមប៉ុន្តែនៅតែក្អេងក្អាងញាតិញោមមានអាស្មេមានអ្នកខ្លួនចាស់មិនព្រមទទួលថាចាស់ខ្លួនត្រុតត្រោមមិនព្រមទទួលថាខ្លួនត្រុតត្រោមខ្លួនចិត្តស្លាប់ហើយមិនព្រមទទួលថាខ្លួននឹងចិត្តស្លាប់ទៀតនៅរឹងញាតិញោមចឹងខ្វះការសន្តោសប្រោះប្រានត្រាប្រណីពេលក្រុមគ្រួសារដតីមានសេចក្តីទុកលំបាកដេកមើលទូទស្សន៍ផ្ទះឯណាគេមកប្របួយយាយអើយមកទៅជួយគេបន្តិចទៅផ្ទះនោះមានសេចក្តីលំបាកណាមានម្ដាយស្លាប់មានឪពុកស្លាប់មានគ្រោះមហន្តរាយទៅជួយគេតិចទៅអូទៅជួយខ្មោចលងឯងជួយទៅអីអាពូជអស់ហ្នឹងស្មារវាដឹងគុណណាមិនចឹងចាក់ជួយវាថ្ងៃហ្នឹងមើលថ្ងៃក្រោយស្មារវាដើរទៅសើឯងចង់បានទៅសើទៀតណាអូអញ្ចឹងញាតិញោមអញ្ចឹងធម៌ប្រពុតលោកអប់រំយ៉ាងម៉េចឲ្យចេះសន្តោសដល់គ្នានឹងគ្នាចេះស្រឡាញ់គ្នាទី6លោកសម្ដែងថាធម៌ណាដែលប្រព្រឹត្តទៅដើម្បីប្រកាន់បព្វពួកនិងដើម្បីមិនមានសេចក្តីត្រេកអរតាមកាលតាមមានតាមបានធម៌នោះមិនមែនជាធម៌របស់ព្រះដ៏មានពុទ្ធទេអញ្ចឹងធម៌ដែលយើងសិក្សារៀនសូត្រព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យថាមិនឲ្យយើងប្រកាន់បព្វពួកទេញាតិញោមសម័យបច្ចុប្បន្ននេះមានញាតិញោមរឿងប្រកាន់បព្វពួកណែមកសុំសិល5សុំសិល8ដូចយាយដូចតាឯងនៅប្រកាន់បព្វពួកទៀតញាតិញោមជឿធ្វើអាចារ្យឲ្យក៏នៅប្រកាន់បួសជាលោកសង្ឃឲ្យនៅប្រកាន់បព្វពួកទៀតញាតិញោមដោយអំណាចឲ្យដោយអំណាចនៃកិលេសមករូបរត់ក្នុងសន្តាននឹងញាតិញោមដោយសារតែមានបដិខៈគឺការថ្នាំងថ្នាក់ចិត្តបើណែយាយមកក្រុមនៅភូមិហ្នឹងអញ្ចឹងវត្តអីវត្តចិត្តនេះញោមវត្តបំពេញកុសលយាយយាយមកទៅបំពេញកុសលទៅសុំសិលណាយាយអីអត់ទៅឯងវត្តខ្ញុំមិនមែនវត្តនឹងផងយាយណាដតីទៀតមកប្របួយយាយអីមកទៅបន់វត្តនេះវត្តនោះអុយខ្ញុំមិនទៅដើរចូលទេយាយយាយអស់ហ្នឹងហ៎ហើយហ្នឹងមិនប្រកាន់បាក់ពួកមិនចឹងញាតិញោមអើគេប្របួយទៅសុំសិលខ្ញុំទៅសុំឯងមួយយាយយាយអាហ្នឹងសិលយាយហ្នឹងអត់បរិសុទ្ធទេមិនដឹងតែសិលគេអត់បរិសុទ្ធណាឯងគិតតែនិយាយអញ្ចឹងអត់បរិសុទ្ធហើយហើយញាតិញោមព្រោះសំសិលមែនរក្សាទៅសិក្ខាបទដែលយើងសំនឹងឯណារក្សាតាំងពីកិលេសកុំឲ្យរួមរិតខណ្ឌសណ្ដានរបស់យើងញាតិញោមប្រពុតត្រាស់សម្ដែងពធទេសនាអប់រំយើងតាំងពីទានឲ្យយើងស្គាល់សពមានតែក្តីជ្រះថ្លាក្នុងទានហើយបានឲ្យរក្សាសិលខាងក្រៅឃើញទេការរក្សាសិលមិនមែនរក្សាតែសិលទេអប់រំចិត្តមានសមាធិយកមកអប់រំចិត្តកុំឲ្យមានការប្រកាន់បព្វពួកនឹងទៀតមួយទៀតប្រព្រឹត្តទៅដើម្បីមិនមានសេចក្តីត្រេកអរតាមមានតាមបានអញ្ចឹងធម៌របស់ព្រះអង្គឲ្យយើងត្រេកអរតាមមានតាមបានមនុស្សយើងព្រោះតែមិនមានសេចក្តីត្រេកអរតាមមានតាមបានហ្នឹងវាចេះតែទាស់ចិត្តមែននេះញាតិញោមចេះតែទាស់ចិត្តអើបើសិនណាកូនដែលយើងបកកើតមកហើយឃើញកូនគេល្អកូនគេខ្ពង់ខ្ពស់កូនខ្លួនឯងរៀនសូវចេះរកស៊ីសូវមានសូវបានកើតទុកទោមនុស្សព្រោះតែការថ្នាំងថ្នាក់ចិត្តដូចចាស់កូនអញមិនក៏ខុសគេកូនគេមិនក៏ហោស៊ីមានកូនគេមិនក៏ស្ដីបដោចេះបានកូនគេក៏មិនក៏រៀនចេះតែចេះតែកូនឯងមិនក៏អត់ចេះមិនចឹងហើយញាតិញោមមកអំពីអីមកពីយើងអត់មានសេចក្តីត្រេកអរតាមអ្វីដែលយើងមានកូនគេគេរស់ស៊ីតាមមានតាមបានបុណ្យកុសលគេគេហុចមកឲ្យគេអញ្ចឹងរៀនសូត្រក៏អញ្ចឹងកូនយើងមិនមែនមិនរស់ស៊ីទេប៉ុន្តែគេរើស៊ីមកវាអត់ទៅបានដូចគេមិនចឹងញាតិញោមយើងក៏ចឹងទៅរើស៊ីញាតិញោមទៅរើស៊ីដូចគេអញ្ចឹងបើគេលក់ចាប់ហួយយើងលក់ចាប់ហួយប៉ុន្តែគេលក់ដាច់យើងលក់អត់ដាច់ទេម៉េចហើយលើជាប់តូបគ្នាអញ្ចឹងដល់តែគេលក់ដាច់ដោយអំណាចអី
ទី1គេមានទំនាក់ទំនងច្រើនទី2គេមានបុណ្យកុសលដែលមានកំណត់មួយដែលគេត្រូវបានសុខដោយអំណាចនៃការធ្វើទានវិជាតិមុនដែលយើងអត់បានគិតពីរឿងហ្នឹងយើងគិតតែពីបានពីបានពីបានណាញោមអូដល់តែពេលមិនបានទៅតាមបំណងនៃអំណាចលោភៈចិត្តវាទៅជារឿងថ្នាំងថ្នាក់អត់ត្រេកអរតាមមានតាមបានឯងអូថ្ងៃណាបាន 10,000 ញោមទៅស្រាប់តែបាន 2,000 3,000 មុខកញ្ញោទៅពេលប្តីទៅរកស៊ីរត់ម៉ូតូដុបបានមក 20,000 រងថ្ងៃស្អាថ្ងៃហ្នឹងមានតែ 3,000 ចុះបើអត់អាណាជីគ្នាបានមកពីណាមិនចឹងស្រាប់តែមកដល់ផ្ទះវិញមុខមិនឲ្យក្រោយមើលអូនណាមានបាយហូបអត់បើខ្លួនឯងមានឆេះមានឆេះទៅចាចឹងខ្ញុំឯងមើលហើយហ្នឹងអីយ៉ាញោមអអូមានក៏ឆេះមានក៏ហីតែដឹងឯងឃើញហុចលុយ 2,000 ហ៎មុខកញ្ញៅអាហ្នឹងមកអំពីយើងអត់អប់រំចិត្តរបស់យើងអញ្ចឹងធម៌ប្រពុតហ្នឹងឲ្យអប់រំចិត្តរបស់យើងឲ្យយើងហ្នឹងត្រេកអរទៅតាមមានទៅតាមបានកំចាត់បងនៅលោភៈធម៌ហើយមិនមែនតែយាយយាយមែនតែតាតាទេព្រះសង្ឃហ្នឹងណាបួសហើយហ្នឹងក៏នៅតែមិនមានសេចក្តីត្រេកអរតាមមានតាមបានដែរញាតិញោមតគេហៅថាលោភៈចិត្តក្របសង្កត់បើថាបានអ្នកចាត់លោកវិញអើអាបនបច្ច័យ4អញមែនបជនអញផ្ទះជំទាវអញផ្ទះអាដាំអញសោតកៅដាលោកឯងបនខ្មោចលោកឯងអញ្ចឹងទៅអាហ្នឹងមិនត្រេកអរតាមានតាបានទេអត់ញាតិញោមអូហ្នឹងអត់ទេញាតិញោមណាត្រេកអរតាមានតាបានគឺទៅតាមបច្ច័យ4ដែលពុទ្ធបរិស័ទគត់គង់នៅក្នុងកតេលោកនិយាយរឿងមួយញាតិញោមនិយាយអំពីរឿងលោកគ្រូចារតិកាវត្តកោះនៅក្នុងកតេលោករបស់លោកអុកញ៉ាសតានប្រៃជាអិនលោកនិយាយនៅក្នុងកតេលោកថាមានលោកតាជាឃីមួយអង្គជាចារតិកាវត្តកោះប៉ុន្តែនៅនេះមានវត្តកោះហ៎អត់ទេប្រសាទស្នាមានណាប៉ុន្តែនិយាយដាក់តាមប៉ុស្តិ៍វត្តជុសូមចេះនៅក្នុងសភៅដាក់ថាវត្តកោះអញ្ចឹងទេប៉ុន្តែមិនដឹងវត្តណាទេណាអូហើយបើមិនជឿទេនឹងបាក់សភៅកតេលោករបស់លោកអុកញ៉ាសតានប្រៃជាអិនភាគ2ថ្ងៃមើលចុះព្រោះនៅក្នុងនោះក៏អត់ថាវត្តកោះស្រុកនេះវត្តកោះស្រុកនោះដែរប៉ុន្តែនិយាយអំពីរឿងមិនត្រេកអរតាមមានតាមបានលោកតាចារតិកាហ្នឹងញាតិញោមមានសេចក្តីលោភក្របសង្កត់ដល់ចិត្តថ្ងៃមួយមានក្មេងពៀវម្នាក់មកមកថាអង្គមលោកពតពតដឹកកូនអើយដឹកកូនខ្ញុំកណាធ្វើបុណ្យចម្រើនបជនឆាកមហាបាំងស្កលឲ្យម្ដាយកណាហើយឡើយនេះលោកសង្គាយនីក្រែ3ក៏រួចហើយបានហើយលោកអានត្រៃ4អង្គក៏កណាររួចហើយខ្ញុំកណាទិញស្បង់ស្បាយត្រៃចីវរត្រៀមចប់ទាំងអស់នៅតែមួយអង្គទៀតទេលោកតាសម្រាប់ឆាកហើយខ្ញុំកណាមកដល់ឃើញដឹកកូននឹងដូចជាជ្រះថ្លាណាស់ដឹកកូនឥឡូវនេះមុនដឹកកូននឹងទៅឆាកជូនម្ដាយខ្ញុំកណាប៉ុន្តែខ្ញុំកណាសុំសួរដឹកកូនចង់បានជពអីដែលល្អជាងគេប្រាប់ខ្ញុំកណាមកចាំខ្ញុំកណាទិញដើម្បីឲ្យដឹកកូនពីព្រោះបើខ្ញុំកណាទិញដោយចិត្តខ្លួនឯងក្រែងអត់ត្រូវចិត្តដឹកកូនដឹកកូនអត់ប្រើខ្ញុំកណាវាអត់បានបន់អាក្មេងពីលនឹងវាថាអញ្ចឹងលោកតានោះលងហ្មងលោបលោភៈចិត្តក្របសង្កត់ហូបបែបអត់ហ្មងអើឡើយមិនអីទេអាត្មាអាចឆាបានប៉ុន្តែចពោដែលអាត្មាចង់បានតើចពោកណាត់សោតល្អល្អណាចពោថ្លៃបន្តិចតើអត់អីទេដឹកគុណថ្លៃបន្តិចក៏បានដែរឥឡូវចេះទៅខ្ញុំកណានោះមុនដឹកគុណទៅទិញនៅផ្សារនោះត្រើយមួយខាងនោះត្មងទៅដល់ត្រើយមួយខាងនោះមានផ្សារគិលុទៅឥឡូវមុនដឹកគុណទៅមើលត្មងទៅលោកតានឹងជិះទូកទៅជាមួយគេទៅញាតញោម
មានកូនសិស្ស2នាក់ទៀតសម្រាប់ចៅទូកឲ្យអាកូនសិស្សម្នាក់ទៀតនៅចាំឯកតលោកតាហើយក្មេងហើយនឹងអាក្មេងចៅទូក2នាក់ហ្នឹងទៅជាមួយគ្នាទៅផ្សារដើរមើលចុះមើលឡើងដើររយជប៉ុអាណាល្អល្អស្រាប់តែដល់ពេលសួរជប៉ុគេហ្នឹងតម្លៃ50រៀល50រៀលលោកតាអាហ្នឹងត្រូវចិត្តទេហ្នឹងអាអាត្មាត្រូវចូលចិត្តអាហ្នឹងអាថ្លៃខ្ពស់អញ្ចឹងចូលចិត្តអាហ្នឹងអញ្ចឹងបើលោកតាត្រូវការខ្ញុំកណាជាអាហ្នឹងប្រគេនលោកតាឲ្យណាព្រោះតែអាហ្នឹងមកចុះអាហ្នឹងមកចាប់តែសួរគេថ្លៃប្រមាណ50រៀលអូដឹកគុនកណាខ្វះបច្ច័យដឹកគុនកណាខ្វះបច្ច័យឥឡូវអត់ទេដឹកគុនមុននោះហ្នឹងឯងកណាទៅផ្ទះសិនមុននោះចាំហ្នឹងកបាទៅណាកណាទៅផ្ទះទៅយកបច្ច័យសិនព្រោះយើងជឿគេអត់បានទេតោះទៅយកបច្ច័យឥឡូវដឹកគុននោះចាំហ្នឹងដល់ពេលអាក្មេងពីហ្នឹងវាចេញមកវិញចេញមកវិញវាប្រាប់អាកូនសិស្ស2នាក់នៅចាំទូកឯណាវាប្រាប់ថាតើឲ្យជូនអញទៅវត្តលោកតាឲ្យទៅយកលុយលោកនៅក្នុងហាប់50រៀលហ្នឹងហើយអានេះមានដឹងណាឮថាលោកតាប្រើឲ្យទៅអញ្ចឹងក៏ជូនអាក្មេងពីលឹងទៅដល់វត្តទៅដល់វត្តអាក្មេងពីវាប្រាប់ថាឲ្យទៅប្រាប់នេះឲ្យអ្នកចាំគាត់ថាលោកតាឲ្យយកលុយ50រៀលហើយទីដើមមានសោចាក់ឯណាញាតិញោមណោះគោះបានហ្នឹងលោកតាឯនោះមុខឲ្យញឹមខ្ជិបតែគេមកវិញអញបានជាពោថ្មីហ៎ហ្នឹងហើយណែដល់តែពេលឯនោះបានលុយហើយអាក្មេងពីរនាក់នោះជូនមកដល់កន្លែងសាហ្នឹងអាក្មេងពីរហ្នឹងវាឡើងមិនចូលទៅដល់ឡើយលោកជពហ្នឹងវិញឯណាវាទៅផ្លូវផ្សេងបាត់ទៅបានលុយ50លោកតាឯនោះចាំទល់ថ្ងៃយប់អូថ្ងៃលិចយប់ទៅអត់ឃើញចេញមកវិញឃើញសួរអាពីរនាក់នេះចាពីរនាក់ហើយមានឃើញអាក្មេងដែលមកទិញជពឲ្យអញនោះហើយមានឃើញហ៎ខ្ញុំកណាជូនទៅយកលុយ50រៀលថាលោកតាឯងឲ្យយកហើយឥឡូវវាដើរចូលទៅផ្សារហ្នឹងវាទៅណាចុះខមែនទៅទិញជពឲ្យលោកតាឯងចុះម៉ូចលងណាចាំមកយប់ហើយបាទហើយចឹងនោះអើយចឹងអើយលុយអញ50រៀលនៅហាប់ហ្នឹងនោះទៅបាក្មេងក្មេងហ្នឹងវាអស់សំណើចញាតយកអា2នាក់ហ្នឹងណាវាទៅដល់វល់ទៅប្រាប់អាគ្នាវានោះមួយទៀតវាគិតថាវាក៏ចាញ់បោកគេលោកតាក៏ចាញ់បោកគេអាមួយនៅកត់នោះអត់ដឹងខ្យល់អីក៏ចាញ់បោកគេក៏ទៅមកវត្តទាំងកូនសិស្សហើយលោកតាចាញ់បោកគេអាក្មេងក្មេងគេដើរច្រៀងតែខ្ញុំថាលោកច្រៀងណាមេញក្មេងគេច្រៀងអាត្មាថាពាកទេបើគេច្រៀងធ្វើបត់ឲ្យមិនដឹងហើយបែបព្រោះអាត្មាមិនចេះច្រៀងទេគេច្រៀងថាលោកអើយលោកសង្ឃតែងមានចំណងគង់បងបច្ច័យលោកតាវត្តកោះត្រេកអរនឹងត្រៃក្មេងពីលចង្រៃវាយបាន50គេច្រៀងតែអញ្ចឹងច្រៀងតែអញ្ចឹងលោកតានេះខូចចិត្តខូចថ្លើមនឹងអត់ហ៊ានចាញ់វិកតទេខ្មាស់អាក្មេងពេកញាតញោមណ៎អញ្ចឹងមនុស្សលោភអញ្ចឹងញាតញោមមិនមានសេចក្តីត្រេកអរតាមមានតាមបានគិនតែគេថាមុនយកទៅឆាកម៉ែគេឲ្យគេមុនទៅគេកំងអាចពោល្អល្អឲ្យបែបត្រេកអរញាតញោមបែបសប្បាយចិត្តលោភមួយផ្លែតហ្នឹងញាតញោមនេះព្រោះតែលោកធម៌វាក្របដណ្ដប់ធ្វើឲ្យចិត្តនោះឯងមិនព្រមទទួលណាអ្វីដែលបានទៅដោយធម៌มันមានសេចក្តីត្រេកអរតាមមានតាមបានអញ្ចឹងព្រះដ៏មានពភព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យយើងមានសេចក្តីត្រេកអរតាមមានតាមបានទើបយើងអត់ថ្នាំងថ្នាក់ចិត្តទើបយើងអត់មុខកញៅទើបយើងអត់កើតទុកញាតញោមណាអញ្ចឹងខ្ញុំប្រកាសណាចូលរួមសម្ដែងពីចំណុចទី5និងទី6តែប៉ុណ្ណេះទៅចុះលើសខ្វះយ៉ាងណាសូមគុំចាស់ព្រះមហាថាព្រះអង្គជួយបំពេញសូមអនុមោទនាសាធុសាធុសាធុជ្រាបអនុថែស្ដាប់អនុថែតែគ្នាយើង2នាក់ដូចជាព្រោះទៅតែញាតញោមមិនដឹងយ៉ាងម៉េចណាញាតញោមអត់អីទេ
អាត្មាដូចថាធ្លាប់សំដែងពធញឹកអញ្ចឹងតែពេលលោកដែលសំដែងធរទៅស្ដាប់ទៅចំចំណុចដែលយើងត្រូវស្វែងយល់នៅធរហ្នឹងដែលចង់ពន្យល់ធរហ្នឹងចូលនៅក្នុងធ្លុងនៃធរហ្នឹងព្រោះញាតិញោមតែញាតិញោមមិនដឹងតែចុកជើងត្អូញម៉េចអាត្មាមិនដឹងទេណាអត់អីទេហ្នឹងហើយអញ្ចឹងបើចុកជើងក៏មិនអីដែរទ្រាំសិនទៅនៅពីទៀតនោះទៅបានទី6ហ្នឹងទៅពីចំណុចទៀតញាតិញោមណាអនុថាវជាពីចំណុចទី5ចំណុចទី6ក្នុងគរុធរណាញាតិញោមឥឡូវដល់ចំណុចទី7ទី8លើអាត្មាលែងឲ្យលោកហើយអោទៅតើលែងឲ្យលោកវិញហើយឲ្យលោកវិញដឹងមកប្រហែលហើយរឿងលោកតាវត្តកោះមិញសំបញ្ជាក់ញាតិញោមអ្នកស្ដាប់ទាំងអស់ក្រែងលោថានិយាយប៉ះពាល់ចំពោះវត្តកោះនៅរាជធានីភ្នំពេញក្តីវត្តកោះនៅគ្រប់កន្លែងនៅលើសំឡេងធរក្តីព្រោះអីក្នុងគតិលោកសរសេរថាលោកតាវត្តកោះអញ្ចឹងមែនញាតិញោមណាតាប់និយាយដើមវត្តណាទេតាមគតិលោកដែលសរសេរមកគឺលោកតាវត្តកោះនឹងឯងតែមិនថាវត្តកោះយើងឥឡូវមានឈ្មោះវត្តកោះអីទេដោយសារក្នុងគតិលោកសរសេរមកអញ្ចឹងជាការប្រៀបធៀបសម័យនោះកាលសម័យនៅចាយលុយ50រៀលបែបថ្លៃណាញាតិញោមណាហ្នឹងហើយបែបថ្លៃចូលជោងគេដែរទៅដែរទៅអោះបោកទាំងលោកបោកទាំងប្រសាមានអ្នកបោកច្រើនតែញាតិញោមបោកច្រើនហ្នឹងថ្ងៃហ្នឹងមានអ្នកបោកលោកតែញាតិញោមដឹងអត់ចឹងទេសំបីតែសម័យយើងឥឡូវក៏មានអ្នកបោកចឹងដែរលោកស្រួលបោកជាងអីទៀតញាតិញោមស្រួលកោដោយសារវាអស់សក់ស្រាប់ណាញាតិញោមណាហ្នឹងហើយចឹងទេធរទាំងឡាយណាដែលប្រព្រឹត្តដើម្បីមិនមែនដើម្បីសេចក្តីអនុគ្រោះប្រោះប្រណីដល់គ្នាគ្នាមិនមែនជាធរមិនមែនជាវិន័យរបស់ព្រះសម្មាសម្ពុទ្ធទេធរទាំងឡាយណាដែលប្រព្រឹត្តដើម្បីប្រកាន់បព្វពួកបព្វពួកនេះមិនមែនជាធរមិនមែនជាវិន័យរបស់ព្រះសម្មាសម្ពុទ្ធទេបព្វពួកអ្មេចដែលអនុថាវិជាអ្មេចអញ្ចឹងបើថាក្រុមញាតិញោមនឹងចេះធរឃើញក្រុមនេះអត់ចេះធរសុំចូលទៅទៅសុំសិលជាមួយយាយដែរមកហើយអីអត់ឲ្យទៅយាយនឹងគ្មានចេះម៉ាត់សោះអើបើឃើញក្រុមអ្នកមានទៅក្រុមអ្នកក្រចូលជាមួយមិនឲ្យទៅទេដោយសារវាក្រមិនឲ្យទៅជាមួយធរទាំងឡាយដែលប្រព្រឹត្តជាបកជាពួកជាក្រុមគឺអត់មែនជាប្រយោជន៍ទេញាតិញោមអត់មែនជាប្រយោជន៍សម្រាប់ញាតិញោមទេដែលប្រកាន់តែខ្លួនធំប្រកាន់តែខ្លួនតូចប្រកាន់តែខ្លួនយ៉ាងនេះយ៉ាងនោះមានជាតួអាងជារឿងមួយដែលបញ្យលគតិមួយសម្រាប់ញាតិញោមស្ដាប់រឿងដើមដូងហើយនឹងដើមស្លាឆ្លោះគ្នាអត់ត្រូវគ្នាញាតិញោមដើមដូងដើមស្លាអត់ត្រូវគ្នាពីរដើមដល់ក្បែរគ្នាដើមដូងវាតែតែឌឺឲ្យដើមស្លាណែវើយបូនស្លានៅតូចណាស់ណាកំកេងខាងពេកបងឯណែមៀតធំឯមានទឹកដូងឯគេផឹកមានផ្លែដូងឯគេធ្វើនំបញ្ចុកបានធ្វើអីក៏បានមានធាងដូងឯគេបាំងជាងផ្ទះបានដើមស្លាគេថាបងណាបងដូងឯងមៀតធំក៏ធំចាបងដូងឯងបាច់ថាអីខ្ញុំទេខ្ញុំវាមៀតតូចវាតូចហើយគ្រាន់ថាមៀតរបស់ខ្ញុំវាខ្ពស់បងឯងដែរវាកម្ពស់បងឯងដែរគ្រាន់តែថាមៀតខ្ញុំវាតូចប៉ុន្តែបងណាគ្រប់យាយគ្រប់តាទាំងអស់តែងតែស្រឡាញ់ដើមស្លាហ្នឹងជាពិសេសគឺផ្លែស្លាអញ្ចឹងញាតិញោមហ្នឹងស្លាគេថាអញ្ចឹងខ្ញុំតូចមែនតែគេចូលចិត្តខ្ញុំដែរតាបងឯងអាងមៀតធំបងឯងអួតអីខ្ញុំមិនមានអួតមួយបងឯងទេប៉ុន្តែមនុស្សទាំងឡាយគេចូលចិត្តខ្ញុំដែរអាហ្នឹងបញ្ជាក់ថា
ដើមដូងដើមស្លាហ្នឹងវាអត់ត្រូវគ្នាបញ្ជាក់មនុស្សយើងអញ្ចឹងដែរអ្នកមានសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា